OK សួស្តីអ្នកនរអ្នកនរដែលឃើញក្រុម Telegram តែមួយប៉ុន្តែវាមាន sub group ជាច្រើននៅក្នុងហ្នឹងអ្នកនរអញ្ចឹងវាមានក្នុងនេះវារៀនរៀនធ្វើវីដេអូ AI វាមាន sub group ដល់2ហើយខ្ញុំមាន group មួយទៀតដែលចង់បង្ហាញអ្នកនរគឺ group អ្នកនរក្រុមការងារគណីកម្រងនេះអ្នកនរចុចលើហ្នឹងមកគឺមាន sub group ដល់ទៅ5អ្នកនរអត់ដល់ទៅ4យើងអាចចូលមើលឃុំស្រែស្ដុកយើងអាចចូលមើលឃុំរឿងទៅផ្សេងផ្សេងគ្នាអ្នកនរក្នុងហ្នឹងវាមាន member ផ្សេងផ្សេងគ្នាទៀតគេអាចចូលទៅមើលតែ group ហ្នឹងយើងបើសិនមកយើងចង់មើលឃុំស្រែស្ដុកអ្នកនរចូលទៅមើលឃុំស្រែស្ដុកអញ្ចឹងដូចអា group ខាងលើដែលខ្ញុំបង្ហាញមានអ្នកនរអញ្ចឹងនេះរៀនធ្វើវីដេអូ AI អញ្ចឹងវាមាន group support មានរៀនធ្វើវីដេអូអញ្ចឹងបើសិនមកអ្នកនរចូល group តែមួយអ្នកនរអាចអាចមើលញែកជាពីរដាច់ដោយឡែកដែលយើងមិនច្បុកច្បល់ទេអ្នកនរអញ្ចឹងអឺអំពីវិធីសាស្ត្រក្នុងការធ្វើ group បែបហ្នឹងអ្នកនរអាចទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាតោះឥឡូវយើងយកទៅបង្កើត group សិន OK អឺវិធីសាស្ត្រក្នុងការ group មាន2អ្នកទាំងនេះអាចចូលសញ្ញា3ត្រីនេះហើយយក new group OK បែបវិញមួយទៀតអ្នកទាំងនេះអាចចូលមកកន្លែងនេះសញ្ញាប៊ិចនេះចុចសញ្ញាប៊ិចមកអ្នកទាំងនេះអាចយក new group កន្លែងនេះ OK ចឹងខ្ញុំតេស្តកន្លែងហ្នឹងបណ្ដោយទៅ OK អញ្ចឹងខ្ញុំដាក់ group មួយទៀតខ្ញុំបង្កើត new group មួយខ្ញុំអត់ទាន់ add member ទេខ្ញុំចុច next ចុចសញ្ញាព្រួយនេះហើយខ្ញុំបង្កើត group តែម្ដង group ហ្នឹងខ្ញុំដាក់ថា test OK អស់សាកល្បង OK group សាកល្បងសាកល្បង OK ហើយចុច tick មកនេះតោះនេះ OK វាខ្វែងមួយមក OK OK ឥឡូវយើងបានគ្រប់មកហើយយើងអាចតុបតែងដាក់ profile ឲ្យទៅយើងទៅដាក់ profile យើងចុចលើយើងចុចលើ profile របស់យើងនេះមកហើយអ្នកទាំងគ្នាចុចលើសញ្ញាប៊ិចនេះមកយើងទៅតុបតែងវាសិន OK ដាក់រូប OK នេះ set photo ខ្ញុំដាក់រូបមួយសិនទៅអ្នកទាំងគ្នានេះគឺ QR code QR code របស់ខ្ញុំខ្ញុំដាក់ QR code របស់ខ្ញុំអញ្ចឹងទៅ OK ហើយចុច tick មកអ្នកទាំងគ្នាចុច tick ត្រឹមនេះមក OK ចុច tick មកហើយយើងចុច tick កន្លែងនេះមក OK អញ្ចឹងយើងបានតុបតែងរួចហើយអឺជំហានបន្ទាប់អ្នកទាំងគ្នាយើងទៅយើងទៅបង្កើតអឺ topic គេហៅ topic ហ្នឹងគឺ sub folder ដូចខ្ញុំបង្ហាញអ្នកទាំងគ្នាមិញមិញចឹង OK យើង back មកសិនមកអញ្ចឹងដើម្បីបង្កើត topic បានអ្នកទាំងគ្នាចុចលើសញ្ញា profile របស់អ្នកទាំងគ្នាគ្រប់របស់អ្នកទាំងគ្នាហ្នឹងតមកទៀតអ្នកទាំងគ្នាចុចលើសញ្ញាប៊ិចនេះប៊ិចហើយអ្នកទាំងគ្នាបើកកន្លែង topic នេះហើយអ្នកទាំងគ្នាចុច tick មកគេ back មកក្រៅវិញមកអ្នកទាំងគ្នានឹងឃើញកន្លែង generate កន្លែងនេះ general ក្នុងហ្នឹងវាមានថាបើយើងបង្កើត topic ជា sub folder ហ្នឹងវាមាន general មួយអញ្ចឹងយើងអាចទៅបង្កើតបង្កើត topic កន្លែងនេះអ្នកទាំងគ្នាចុចសញ្ញានេះសញ្ញានេះមក OK សញ្ញានេះចុចមកយើងទៅរើសរូបភាពណាដែលអ្នកទាំងគ្នាចាំបង្កើតមក OK ទាក់ទងនឹងឧទាហរណ៍ខ្ញុំបង្កើតពាក្យព័ន្ធនឹងដុល្លារដាក់ដុល្លារមករកលុយខ្ញុំដាក់រកលុយ OK អញ្ចឹងយើងចុច create មកចឹងបានមួយហើយយើង back វិញសិនមក OK ជានាងឃើញពីរហ៎ OK អញ្ចឹងតើបង្កើតមួយទៀតអ្នកទាំងនេះចុចកន្លែងហ្នឹងមួយទៀតមកអឺខ្ញុំចុចនេះខ្ញុំចុចដាក់ដាក់កន្លែងនេះដាក់ថាតាក់ស៊ី OK តាក់ស៊ីអញ្ចឹងទៅហើយចុច create មកអញ្ចឹងបានពីរ back វិញទៀតមកឃើញបានពីរឥឡូវខ្ញុំបង្កើតមួយទៀត topic មួយទៀតខ្ញុំដាក់ថារៀនកន្លែងនេះដាក់រៀន OK OK តែប៉ុណ្ណឹងយើងចុច create មក OK ឥឡូវយើង back វិញក្នុងនេះវាបានចំនួននៅក្នុងក្រុមសាកល្បងនឹងមួយក្រុមសាកល្បងរបស់ Telegram មួយនេះបងប្អូនយើងអាចបង្កើត topic រហូតទៅបានបានដល់ទៅច្រើននេះគ្នាអាចច្រើនជាងនឹងទៀតអញ្ចឹងសម្រាប់ក្រុម Telegram នេះបើសិនមកអ្នកទាំងគ្នាចង់មើលរូបអ្នកទាំងគ្នាចូលកន្លែងរូបនេះមកបើសិនមកអ្នកទាំងគ្នាផ្ញើចូលឧទាហរណ៍ខ្ញុំផ្ញើទៅរៀនរៀនខ្ញុំដាក់ថាខ្ញុំផ្ញើរូបភាពអីមួយចូលចុះចាស់ចូល OK អញ្ចឹងនៅក្នុងរៀនហ្នឹងមាន sticker ហ្នឹងប៉ុន្តែមកគ្រប់ផ្សេងផ្សេងទៀតអត់មានទេនេះបងប្អូន topic ផ្សេងផ្សេងអត់មានទេខ្ញុំអាចផ្ញើជារូបខ្លួនឯងចូលកន្លែងនេះចុះ OK អញ្ចឹងនៅក្នុងតាក់ស៊ីវាមានរូបនេះនៅក្នុងរៀនមានរូបនេះក្នុង topic យើងអាចផ្ញើរូបមួយទៀតបាន OK មានរូបនេះអញ្ចឹងបើសិនមកអ្នកទាំងគ្នាចង់មើលក្នុង general group អ្នកទាំងគ្នាចូលមើល general group មកវាអត់មានទេឃើញអត់ចង់និយាយថាអ្នកទាំងគ្នាចង់ join topic ណាមួយចង់ join topic រកលុយអ្នកទាំងគ្នា join ใน topic រកលុយមកយើងអាចចូល topic រកលុយអ្នកទាំងគ្នាអាចធ្វើការ add member ឬក៏គេឲ្យយើងបោះ link ហ្នឹងទៅនេះបោះ link នេះអ្នកទាំងគ្នាឃើញអត់ឃើញ link អត់នៅពេលដែលអ្នកទាំងគ្នាចុចលើ profile រកលុយហ្នឹងអ្នកទាំងគ្នានឹងឃើញឃើញ you info របស់គេអ្នកទាំងគ្នាអាច share ហ្នឹងទៅកាន់បណ្ដាញសង្គមផ្សេងផ្សេងទៀតទៅឲ្យគេ join ក្នុង group ក្នុង topic រកលុយហ្នឹងទៅហើយបើសិនមកអ្នកទាំងគ្នាចង់ share រៀនសូត្រនេះចុចលើ profile រៀនអ្នកទាំងគ្នាអាច share topic ហ្នឹងចង់និយាយថា share link ហ្នឹងទៅកាន់បណ្ដាញសង្គមផ្សេងផ្សេងឲ្យគេ join មកអញ្ចឹងណាអ្នកទាំងគ្នាអញ្ចឹងគាត់ចុចមកអ្នកទាំងគ្នាចូលកន្លែង copy ឬក៏ send ទៅនរណាម្នាក់ដែលអ្នកទាំងគ្នាចង់ send ទៅឬក៏ send ទៅ group Messenger អញ្ចឹងណាអ្នកទាំងគ្នា OK អញ្ចឹងបើសិនមកអ្នកទាំងគ្នាចង់បង្កើត group មួយដែលមានសារៈប្រយោជន៍ច្រើនចង់និយាយថាយើងកុំឲ្យយើងពិបាកបង្កើត group 4 20ក្នុង Telegram តែមួយវារញ៉េរញ៉ៃអញ្ចឹងយើងដឹងថា group ធំមួយយើងបង្កើត sub group ដែលជាចង្កោមនៃ group ធំហ្នឹងដូចអ្វីដែលខ្ញុំបង្ហាញនេះទៅអញ្ចឹងវាផ្ដល់ភាពងាយស្រួលនៅពេលដែលយើង join ចូលទៅ group សាកល្បងមួយយើងអាចមើលឃើញ group រកលុយ topic រកលុយ topic តាក់ស៊ី topic រៀនហើយ topic general ទូទៅអញ្ចឹងគេថាអានេះជាថាមេតិកាអញ្ចឹងយើងមានមេតិកាមួយទី1ទី2 3មកវាមាន sub ចំណងជើងតូចៗដែលយើងអាចចូលមើលងាយស្រួលការអតិថិជនយើងរកមើលឧទាហរណ៍យើងលក់ផលិតផលមួយនៅក្នុង group Telegram របស់យើងយើងបង្កើត group មួយដែលថាអីវ៉ាន់អនឡាញក្នុងហ្នឹងអីវ៉ាន់អនឡាញពាក្យព័ន្ធអំពូលអំពូលពាក្យព័ន្ធនឹងខោខោយើងអាចបង្កើតតែមួយហ្នឹងគេចូលមើលក្នុង topic ជាច្រើននៅក្នុង group របស់យើងគេអាចគេចង់ទិញឡានគេចូលមើលឡានចង់ទិញទូរស័ព្ទមើលចូលមើលទូរស័ព្ទអញ្ចឹងវាបន្តភាពងាយស្រួលដល់អតិថិជនយើង OK អញ្ចឹងយើង back មកវិញអ្នកនរគ្នាយើងបន្តិចមកយើង back មកអស់មក OK អ្នកនរគ្នាវីដេអូខ្លីរបស់ខ្ញុំមានតែប៉ុណ្្នឹងប៉ុណ្្នឹងទេអ្នកនរគ្នារឿងវែងតិចហើយអំពីរបៀបក្នុងការយកអឺពីរបៀបក្នុងការបង្កើត group ដែលមាន sub group ជាច្រើននៅក្នុង group តែមួយ group ធំមួយយើងអាចបង្កើតមេតិកានៅក្នុងនឹង topic ហ្នឹងគឺមេតិកានៅក្នុងនឹងជាច្រើនដើម្បីយើងធ្វើការលក់ផលិតផលផ្សេងផ្សេងផ្ដល់ភាពងាយស្រួលក៏ដូចជាការងាយស្រួលក្នុងការគ្រប់គ្រង OK អរគុណអ្នកទាំងគ្នាជាជាចុងក្រោយបើសិនមកអ្នកទាំងគ្នាគិតថាវីដេអូនេះមានប្រយោជន៍អ្នកទាំងគ្នាអាចជួយចុច Subscribe ចុច Share ដើម្បីទទួលបានវីដេអូថ្មីពី Channel របស់ខ្ញុំហើយជួបខ្ញុំនៅខ្សែវីដេអូក្រោយ bye bye.